នេះគឺជា Mercedes Benz C Class AMG Series ឆ្នាំ2016ដែលវាមានតម្លៃ 40,000 ដុល្លារជាងវាគឺជាប្រភេទរថយន្ត Sedan ខ្នាតតូចដែលមានរូបរាងស្អាតកម្លាំងម៉ាស៊ីនខ្លាំងដែលវាភ្ជាប់មកជាមួយនឹងម៉ាស៊ីនចំណុះ 2.0 លីត្រ Turbocharged 4ចលាំងហើយផលិតកម្លាំងសេះបានរហូតដល់241 Horsepower វាដំណើរការដោយប្រអប់លេខ7វា Automatic ប្រើពង2ហើយវិលកង់ទាំង4 All Wheel Drive ដែលបច្ចេកទេសមួយនេះនៅក្នុង Mercedes គេហៅថា 4Matic អញ្ចឹងសម្រាប់ការបើកបររថយន្តនេះគឺ Smooth ខ្លាំងមែនទែន Driving Mode របស់រថយន្តនេះគឺមានដល់ទៅ4បាទគឺមាន Eco, Comfort, Sport ហើយនិង Sport Plus Eco គឺយើងប្រើនៅពេលដែលយើងកកស្ទះចរាចរណ៍ខ្លាំងឬក៏យើងប្រើនៅក្នុងក្រុងដែលម៉ាស៊ីនរបស់វាគឺអត់ស្ទុះទេហើយវាសន្សំសំចៃខ្លាំងមែនទែន Comfort គឺសំដៅទៅលើការបើកបរធម្មតាដែលវាផ្ដោតសំខាន់ទៅលើផាសុកភាពនៅក្នុងការបើកបរទាំងម៉ាស៊ីនទាំងប្រអប់លេខទាំងបូមក៏ដូចជាទាំងដៃចង្កូតគឺវា Smooth ខ្លាំងមែនទែនហើយជាទូទៅគឺខ្ញុំចូលចិត្ត Mode នេះខ្លាំងជាងគេSport mode គឺវាធ្វើឲ្យម៉ាស៊ីនស្ទុះខ្លាំងហើយល្អខ្លាំងមែនទែននៅពេលដែលយើងត្រូវការវ៉ាជែងឬក៏យើងត្រូវការប្រើល្បឿនហើយបើថា Sport បងប្អូននៅមិនទាន់ពេញចិត្តទេគឺយើងអាចកាច់ចូល Sport Plus បានដែលវាធ្វើឲ្យម៉ាស៊ីនកាន់តែស្ទុះខ្លាំងជាងមុនប្រអប់លេខចូលបានលឿនជាងមុនប៉ុន្តែសាំងក៏ស៊ីច្រើនជាងមុនដូចគ្នាតាមការបើកបររបស់ខ្ញុំផ្ទាល់ខ្ញុំប្រើ Comfort ធម្មតាបាទ100គីឡូវាស៊ីប្រហែលជា7លីត្របើសិនជាយើងបើកបរនៅក្នុងផ្លូវ Highway ប៉ុន្តែបើសិនជាយើងប្រើប្រាស់នៅក្នុងក្រុងវាស៊ីប្រហែលជា9ទៅ10លីត្រលើផ្លូវ Highway បើសិនជាយើងកាច់ចូល Sport ឬក៏ Sport Plus អាហ្នឹងគឺវាអាចស៊ីច្រើនជាងហ្នឹងប៉ុន្តែការបើកបររបស់ខ្ញុំជាក់ស្ដែងគឺខ្ញុំស្ទើរតែមិនដាក់កាច់ចូល Sport Plus ទេបាទគឺត្រឹម Sport ធម្មតានេះគឺគ្រប់គ្រាន់ពេកទៅហើយជន់ស្ទើរតែហាប់កង់វាភ្ជាប់មកជាមួយនឹង Panda Assist ដែលអាចឲ្យយើងធ្វើការថែមឬក៏ថយលេខបាននៅលើដៃចង្កូតផ្ទាល់បាទគឺដូចទៅនឹងឡានប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងកំពុងតែធ្វើដំណើរផ្លូវឆ្ងាយជាមួយនឹងគូស្នេហ៍របស់យើងហើយយើងចង់បានបបពិសោធន៍ស្ដាប់តន្ត្រីជាមួយនឹងរថយន្ត Mercedes C Class មួយគ្រឿងនេះគឺពិតជារ៉ូម៉ែនទិកខ្លាំងមែនទែនបងប្អូនដោយសារតែវាបានប្រើ speaker លំដាប់របស់ Boommaster Surround Sound System ដែលឡានតូចប៉ុណ្ណឹងគឺមានរហូតទៅដល់13គ្រាប់Mercedes Benz គឺជាកំពូល brand រថយន្តរបស់ប្រទេសអាល្លឺម៉ង់អញ្ចឹងសម្រាប់ការផលិតគឺគេបានគិតគូរយ៉ាងម៉ត់ចត់ទៅលើប្រព័ន្ធសុវត្ថិភាពផលិតភាពផាសុកភាពហើយនិងគុណភាពនៅក្នុងការផលិតហើយមួយគ្រឿងនេះគឺស័ក្តិសមខ្លាំងមែនទែនសម្រាប់បងប្អូនពុកម៉ែដែលស្រឡាញ់រថយន្ត Sedan ខ្នាតតូចដែលមានរូបរាងស្អាតស៊ីសាំងតិចហើយបងប្អូនផ្លូវប្រចាំឆ្នាំធូរពិសេសគឺវាសម្បូរគ្រឿងលេងខ្លាំងមែនទែនបើសិនជាបងប្អូនពុកម៉ែដែលកំពុងតែទស្សនាវីដេអូមួយនេះហើយស្រឡាញ់រថយន្តមួយនេះប៉ុន្តែថវិកាអត់គ្រប់បងប្អូនកុំបារម្ភបងប្អូនអាចធ្វើការរំលោះបានជាមួយនឹង AMK ដែលពិតជាពិសេសមែនទែននៅពេលដែលបងប្អូនរំលោះរថយន្តជាប់បងប្អូននឹងទទួលបានការចាក់សាំងចំនួន50លីត្រដោយឥតគិតថ្លៃពីការ៉ាសាំង PTT ទាំង12សាខាសម្រាប់រថយន្តមួយទឹកកដាសពន្ធឬក៏មួយទឹកស្លាកលេខបងប្អូនចូលរួមត្រឹមតែ 15% ប៉ុណ្ណោះនៃតម្លៃរបស់រថយន្តឯរថយន្តថ្មីគឺបងប្អូនចូលរួមត្រឹមតែ 20% ប៉ុណ្ណោះនៃតម្លៃសរុបរបស់រថយន្តឯម៉ាករបស់រថយន្តគឺអត់កំណត់ទេដែលបងប្អូនអាចធ្វើការរំលោះបានរហូតទៅដល់72ខែទំហំទឹកប្រាក់គឺដល់ទៅ 50,000 ដុល្លារហើយរបៀបនៅក្នុងការសងប្រាក់បងប្អូនអាចធ្វើការបង់ថេរក៏បានបង់ថយក៏បានលក្ខខណ្ឌងាយៗដែលបងប្អូនអាចធ្វើការរំលោះរថយន្តបានជាមួយនឹង AMK គឺទី1បងប្អូនត្រូវមានអាយុចាប់ពី18ឆ្នាំដល់70ឆ្នាំទី2បងប្អូនត្រូវរស់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសកម្ពុជាហើយទី3បងប្អូនត្រូវមានអាសយដ្ឋានអចិន្ត្រៃយ៍ដែលបញ្ជាក់ដោយអាជ្ញាធរមានសមត្ថកិច្ចទី4បងប្អូនត្រូវតែជាបុគ្គលិកដែលមានប្រាក់ខែទៀងទាត់ឬក៏ម្ចាស់អាជីវកម្មដែលមានចំណូលថេរអញ្ចឹងទាំងនេះគឺជាលក្ខខណ្ឌងាយៗដែលបងប្អូនអាចធ្វើការរំលោះរថយន្តបានជាមួយនឹង AMK ហើយបើសិនជាបងប្អូនពុកម៉ែមានចំណងផ្សេងៗតាក់ទងជាមួយនឹងការរំលោះរថយន្តបងប្អូនអាចឆាតចូលទៅក្នុងផេកផ្លូវការរបស់ AMK ឬក៏តាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅក្នុង Caption